ទៅដូចសុបាយដល់ក៏ឯសាដូរផ្ទះនៅមកឯង បើសិនជាខ្ញុំធ្វើបទពីជំរំភាសឹកមានការគ្រប់គ្រងយើងជេរយើងជេរបទថៃហើយ យោមាននេះស៊ីសងលើសាកតា ណា សាកមើល ខ្ញុំគិតថាបងខ្ញុំគិតថាខ្ញុំធ្វើបទជេរបទអាសៀមហ្នឹងជេរហើយនិយាយពីស្រុកភូមិយើងជេរហើយនេះនិយាយហើយច្រឡំជេរទៀតអឺអឺចុះ ជាប់លូបជេ ចុះអសិនចុះយើងធ្វើ អត់ បទ ទេចង់សួរតែមួយរយៈនេះដៃគាត់ចេញបទទីផ្សារច្រើននេះបាទនិយាយទៅបែបហ្គេងរឿងកាត់ ហ្គេង ថយ បាទកាត់ថយ បទទីផ្សារច្រើន ទៅចេញបែប Q Q បែរដងស្ទៀវប្រែបែកជា2ជា3ជា4ជា5ជា6ឥឡូវនេះចង់ផឹកទៅដោះគោបដូរចង់មកផឹកទៅដោះ បាទ អ្វីដែលបងប្អូនធ្លាប់ឃើញប្រហែលបទចុងក្រោយហ្នឹងមានទាំងអស់ ឃើញហើយឡើយឃើញហើយឡើយបានឃើញហើយ អឺបងខ្ញុំមាន plan មួយខ្ញុំចង់បើសិនជាខ្ញុំធ្វើបទពីជំរំភាសឹកទៅមានការគ្រប់គ្រងយើងជេរយើងជេរបទថៃហើយ យោមាននេះស៊ីសងលើសាកតា ណា សាកមើល ខ្ញុំសង្ឃឹមថាបងប្អូននឹងជួយគ្រប់គ្រងផលិតផលកូនខ្មែរ ទៅប្លង់ទៅផលកូនខ្មែរដល់ ទៅបងកូនខ្មែរ កូនខ្មែរ ខ្មែរទាំងអស់នេះមកស្អីខ្មែរនេះមានសង្កេតដែរអត់ហង អីចង់មកថ្ងៃនេះវណ្ណូក៏មកឆ្ងាយដែរ បាទបង ឆ្ងាយមែនទេ ចង់មកមើលផ្ទាល់ដែរយើងមិនបានជួបផ្ទាល់តែយើងចង់មកមើលឲ្យឃើញថាទទួលបានអារម្មណ៍មួយព្រោះយើងធ្លាប់តែឃើញក្នុងវីដេអូអញ្ចឹងហ្មងអញ្ចឹង គេគេមានតំណមបងប្អូនគេគេមានតំណមបងប្អូនទៅសប្បាយ Yes តែនេះនាំបងប្អូនមកមើលកន្លែងសោកសៅគិត ខ្ញុំស្ម័គ្រចិត្តដែរបងខ្ញុំស្ម័គ្រចិត្តដែរ ស្ទះដល់ ខ្ញុំខ្ញុំស្ម័គ្រចិត្តដែរបងខ្ញុំស្ម័គ្រចិត្តដែរទីមួយខ្ញុំក៏យកអារម្មណ៍របស់ខ្ញុំទៅដាក់មួយពួកគាត់ដែរដូចខ្ញុំនិយាយតដែរដូចបទចម្រៀងខ្ញុំធ្លាប់ច្រៀងតែគ្មានកន្លែងណាសប្បាយជាងផ្ទះយើងទេ បាទ តាំងពីតូចដល់ធំមកនិយាយទៅគឺមានតែផ្ទះយើងវាមាន ប្រ កក់ក្ដៅ ហែលថាកូនក្មេងអត់មកនៅផ្ទះបងសាបងអង្គុយស្មើសម័យនៅបឹងធ្គូន អូ កូនក្មេងធ្លាប់មកជុំគ្នារត់បាត់ ជប់បងបឹងតកួនយើងពីមុនណាកន្លែងហ្នឹងសប្បាយ សប្បាយសប្បាយ យើងមានមនុស្សច្រើនណាយើងសប្បាយ បើនិយាយទៅក្រៅពីអ្នកបឹងធ្គូនអត់ដឹងថាកន្លែងហ្នឹងសប្បាយ បាទ វាមានអារម្មណ៍ថាដូចជាកន្លែងអាចកំបាំង ហើយកន្លែងហ្នឹងវា អត់មានណាសូវស្គាល់ទេ យល់ តែស្គាល់មកវឹកសង្គ្រាមនេះឯង ហើយកន្លែងហ្នឹងវាជាកន្លែងមួយដែលបង្កើត memory មកចងចាំបានយូរណាតែឥឡូវយើងអត់មាន memory ហ្នឹងទៀតទេតែមើលទៅគេឈុកតិចអស់ដែរ ហើយចង់ប្រាប់បងប្អូនថានៅបឹងធ្គូនខ្ញុំនេះមានអ្នកមានសមត្ថភាពច្រើនមែនទែនបាទទាំងខាងចម្រៀងសងទីម៉ងចម្រៀង rapper អឺនិពន្ធបទចម្រៀងបើដូចអាយដាមសយសេរីវុឌ្ឍអីនេះ បាទ តែបង ចេញពីខាងមុនតកូនច្រើន គួន បាទបងបាទ ឃើញ ហើយដូចជា creator MMO មានទាំងក្រុងបាទ បាទ មានទាំងក្រុង បាទ តែមកជួបបងខ្ញុំបងខ្ញុំមួយនៅក្រាំងនេះ ជាងសាក់ភាសឹក សំខាន់គាត់តាន់ណាអត់រត់អត់រត់អត់រត់ដែរខាត ចុះអ្នកទាំងអស់គ្នាខ្ញុំប្រាប់មួយបងខ្ញុំតក្របធ្លាក់មួយគៀកជើងមក គេចាំមិនរត់ ត្រូវត្រូវចេះពីគ្រាប់ជួបពេចមើលដៀងមកมันទៅអញ្ចឹងអត់ទៅទេតែมัน slow มันគ្រាប់มันលឺក្រោយទៀតអត់ទៅសោះ តែយើងនិយាយទៅដូចលេងសើចតែមិនលេងសើចយើងយើងឈឺចាប់ដែរតែយើងយើងក្លាហានថាយើងយើងឈាមជាខ្មែរយើងអត់អត់ចាញ់អត់ចាញ់នឹងអ្វីដែលគេមកបំពេញយើងទាំងដែលយើងជាម្ចាស់ផ្ទះរបៀបអញ្ចឹងហ្មង ហ្នឹងត្រូវ ដូចយើងជាម្ចាស់របស់ហ្នឹងអញ្ចឹងរបៀបថារបស់ហ្នឹងយើងអ្នកទិញអញ្ចឹងយើងអាចឲ្យគេយកពីយើងមែនទេ ទៅដូចសុបាយដល់ក៏ឯសាដូរផ្ទះនៅមកឯង មានតែអញ្ចឹងបាំងខ្យល់ហើយមានតែចាក់ដេក អត់មានទេ